អើយ ហេវបាយណាស់អើយ តិចហើយកាពះអញ តិចហើយ អញនឹកឃើញថាអញចំណេះដឹងគ្រាន់បើដែរ អញសុខចិត្តមកចាំស្រូវមកមើលគោហើយ ស្មើនឹងហើយ វាមិនទាន់យកឲ្យឯងស៊ីទៅ ងាប់អីនៅទាំងពួកហ្នឹងវិញ អឺហាចឹងបានគេថាឪ10ចូលកូនមួយរំរស់ហ្នឹង។ អឺគោអាណាស៊ីស្រូវអញវើយ អើគោអាប្រកាច់ណាស៊ីស្រូវអញ ឯងត្រៀម20លានទៅ ឯងបាច់មើលមុខអញទេ ឯងប្រាប់ទេ ប្រាប់ម្ចាស់ឯងយក20លានសងអញមក។ គោអាណាស៊ីស្រូវអញ អើយឯងនៅងាប់នឹងរោងនឹងឯង តើយថយ ឯងមកស៊ីស្រូវអញហ្នឹង ឯងមិនយល់អារម្មណ៍ម្ចាស់ស្រូវគេទេ ឯងអ្នកស្ទូងអី អញមិនខ្វល់ថាឯងជាគោរបស់អាណាទេ សំខាន់ឥឡូវនេះអញរាប់ដល់10 បើគ្មានអាណាចេញមកដោះស្រាយទេ គោនេះគឺជាកម្មសិទ្ធិរបស់អញហើយ។ 9 5 4 3 3ហើយ បាទ 2 1 ហើយថៃ ពួកឯងស្រែក ឯងស្រែកមក គោវាស៊ីស្រូវយើង អាហើយគោយើងតា ហ៎ គោយើងតា អើហើយចា អាណាគេមើលគោថ្ងៃហ្នឹងឲ្យគោស៊ីស្រូវហ៎? ហើយថៃ ពួកឯងអ្នកមើលគោអី អញពួកឯងហ្នឹងឯងមកអង្គុយចាំរោងនឹងមើលគោហ្នឹងណា មែនថាមែន មែនណា អញទៅហៅបែកខ្លាំង អញវិញហ្នឹង អើយ ពុកឯង ពុកឯងមានចាំគោខ្លួនឯងតិចហ្មងអី អីជួយអាណាចំណាំមកគោ គោណា មកគោមកដូចគ្នារហូត ពុកឯងពុកយ៉ាងហើយណាក៏ចំណាំនេះបលៅកវានេះ អឺអញថាហើយតា គ្មានគោអញហ៊ានស៊ីស្រូវអញទេ ក្រៅគោអញនោះ។ ឥឡូវនេះវិញវត្តដឹកគោយកផ្ទះ ពុកទៅផ្ទះមុនហើយ ចា ដើរទៅ ដើររកឪរកពុកណាឲ្យបានល្អដូចអញទៅ យកឯងទៅចងចោលស្រែដូចអ្នកទោសហើយ។ ទេអត់កំណើតហើយ ឲ្យឯងប្រមាណណា អញខំទៅវាទៅស្រែមើលស្រូវមើលគោកុំឲ្យស៊ីស្រូវ ហើយគ្រាន់ឲ្យឯងនៅផ្ទះធ្វើការងារផ្ទះ ឲ្យធ្វើអត់កើត ផ្ទះយើងតាឪ ហ៎ ផ្ទះយើងតា ទៅលបងផ្ទះដូចគ្នាហ្មងហ៎ អឺអញហៅបាយឡើងវិញផ្ទះហ่า អត់មែន អញវាបាយពុកស៊ី បាទ អើយ អញចង់រត់ឲ្យផុតផែនដីទេហ่า ទាំងគោទាំងកូនគ្មានអាណាយល់កលៈទេសៈមួយទេ ស្រាប់ពួកអាមយាថោករស់នៅគ្មានអីស៊ី វាគិតតែកាពះ វាដល់កាពះឯងចាស់ហ្នឹងចង់ងាប់អត់ អត់នេះ ព្រះអើយ ចុះអាណាក៏អត់មយាតម្លេះហ่า ហ៎ អញថាជើងមិនមែនជើងមនុស្សទេហ่า ជើងស្កែ មយាតស្កែហ្មងនេះ បើមនុស្សវាមិនហ៊ានដើរទាំងជើងប្រឡាក់ចូលផ្ទះក៏រកឲ្យស្អាតចេះទេហ่า អឺអញហើយណាស្រែណាផ្ទះទេហ่า អាណាគេដើរជន់ក្រោវិញ ហេតុឪ ឯងមើលមើល អញសួរជើងអាណាគេនេះ ជើងមនុស្សក៏ជើងឆ្កែ ហេតុដើរចូលផ្ទះឃើញជើងផ្លាក់ស្ដីអត់ទេហ៎? ជំមិនមើលជើង អញសួរជើងអាណាគេ ជំមើលជើងឪឯងមើល ជើងអញមែនហ្នឹង អូ បរិគៀបអញស៊ីមែន គ្រប់រឿងហ្មង អញចុះឯងឃើញអញដើរជើងទាំងប្រឡាក់ឲ្យចូលផ្ទះ ឯងចេះអត់ចេះខាត់ដែរ អាចុះឪជើងប្រឡាក់ អត់ចេះមើលទេ មុនដើរចូលផ្ទះអត់ចេះលាងជើងទេចុះ អញចុះឯងឃើញអញចឹងណា បើដល់អញដើរចូលទៅអី ខាត់តន់ អញ្ចឹងអញស្ងល់ថាជើងមិនមែនជើងឆ្កែជើងមនុស្សទេ ជើងអញ្ចឹងចេះលើកដើរចូលផ្ទះរួច អញហៅបាយឡើងវិញអស់ហើយហ្នឹង ឯងដឹងទេ យកអីមកជូតចេញ ចុះអត់លាងជើងសិនទេចុះ អញទៅលាងជើង អញដើរទៅមិនប្រឡាក់ទៀត ឯងក៏អត់ញៀតម្លេះ។ បាកាសម្បូរដោយតូរីន រ៉ូយ៉ាល់ជេលី យិនសិននិងវីតាមីនជាច្រើនទៀតដើម្បីជួយឲ្យអ្នកត្រៀមខ្លួនឆ្ពោះទៅកាន់ភាពជោគជ័យបាកាភេសជ្ជៈបើកម្លាំងជំនួយរាងកាយនិងខួរក្បាលបាកាបន្សាបជាតិស្រវឹងនិងជួយបំបត្តិអាការៈឈឺក្បាលបាកាជំនួយស្មារតីក្នុងការបើកបរបាកា Sugar Free ក៏អាចបើកម្លាំងបានក្លាយជាមនុស្សជោគជ័យជាមួយបាកា។